សួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុង channel មួយនេះគឺខានធ្វើវីដេអូយូរខ្លាំងមែនតើវីដេអូបែបរន្ធត់ណានិយាយទៅគឺខ្ញុំធ្វើចុងក្រោយហ្នឹងគឺតាក់ទងជាមួយនឹងវីដេអូនៅរឿងស្ពានកោះពេជ្រកាលពីជាង10ឆ្នាំមុនគឺរឿងដែលលក្ខណៈថាមុនថ្ងៃកើតហេតុណាអញ្ចឹងគឺមាន view ច្រើនមែនតើជាអរគុណមែនតើសម្រាប់អ្នកទាំងអស់គ្នាដែលចូល view នៅក្នុងវីដេអូមួយហ្នឹងហើយក៏មានអ្នកចូល like ចូលview បានច្រើនដែរអញ្ចឹងគឺខ្ញុំអរគុណមែនតើហើយមិនមែនជារឿងប្រឌិតទេគឺជារឿងពិតដែលខ្ញុំបានឆ្លងកាត់អំឡុងពេលឆ្នាំហ្នឹងខ្ញុំក៏មិនបានទៅរៀបរាប់អីរឿងអីច្រើនដែរគ្រាន់តែរៀបរាប់ពីការដែលលក្ខណៈថាទើបតែមានបញ្ហាមុនថ្ងៃអញ្ចឹងណាយើងជួបអីយើងឃើញអីចឹងទៅហើយរៀបរាប់នៅក្នុងព្រឹត្តិការណ៍ហ្នឹងក៏មាននៅវីដេអូមានអីមួយចំនួនដែរអញ្ចឹងណាអញ្ចឹងឥឡូវគឺខ្ញុំមានរឿងតាក់ទងមួយរឿងអមនុស្សឲ្យអ្នកនរគ្នាមួយទៀតអីហើយខ្ញុំក៏អត់មានរឿងច្រើនដែររឿងដែលខ្ញុំជួបរឿងអមនុស្សហ្នឹងគឺរឿងប្រហែលជាតិចតួចទេតែខ្ញុំនឹងរៀបរាប់ប្រាប់អ្នកនរគ្នាបើសិនជាមានពេលតនេខ្ញុំនឹងធ្វើអឺមួយរឿងមួយរឿងចែកជូនអ្នកនរគ្នាអញ្ចឹងឥឡូវនេះគឺទើបតែមានពេលតនេអញ្ចឹងក៏ខ្ញុំសម្រេចចិត្តថាខ្ញុំធ្វើរឿងនេះចែកជូនអ្នកនរគ្នាទៅតែតែពិតទៅរឿងនេះគឺខ្ញុំធ្លាប់និយាយនៅក្នុង channel vlog របស់ខ្ញុំម្ដងហើយតែអឺខ្ញុំខ្ជិលយកវីដេអូពីក្នុង channel vlog នោះយកមកផុសក្នុងនេះវិញអញ្ចឹងក៏ខ្ញុំសម្រេចចិត្តថាធ្វើវីដេអូថ្មីទៅហើយរឿងហ្នឹងកើតឡើងរៀងយូរដែរអ្នកនរគ្នាចូលប្រហែលជា6ឆ្នាំហើយមកដល់ឥឡូវហ្នឹងគឺរឿងដែលខ្ញុំជួបផ្ទាល់នៅទីតាំងមួយកន្លែងដែលជាទីតាំងដែលពួកខ្ញុំទៅបោះតង់ណាហើយវាជាលើកទី1ដែលខ្ញុំចេញពីពេញទៅលេងបោះតង់នៅតាមខេត្តជាលើកដំបូងនិយាយទៅជាលើកដំបូងក្នុងឆាកជីវិតរបស់ខ្ញុំហ្មងណាហើយខ្ញុំនឹងរៀបរាប់ពីដំណើរសាច់រឿងប្រាប់អ្នកទាំងអស់គ្នាហើយរឿងនេះគឺជារឿងពិតបើសិនជាអ្នកណាជឿឬក៏មិនជឿលើអ្នកទាំងអស់គ្នាក៏ប៉ុន្តែរឿងហ្នឹងគឺរឿងពិតហើយរឿងហ្នឹងគឺជួបទៅលើមិត្តភ័ក្តិខ្ញុំហើយក៏ដូចជាខ្ញុំដែរនៅក្នុងហេតុការណ៍ហ្នឹងកាលពីដំបូងគឺអំឡុងឆ្នាំ2020ពេលហ្នឹងកូវីដទើបតែ1 2ទេអត់ទាន់លក្ខណៈថាពេញប្រទេសទេនៅអត់ទាន់មានទេត្រឹមតែ1 2គឺអំឡុងខែ5មិត្តភ័ក្តិខ្ញុំក៏គាត់ព្រួលខ្ញុំទៅបោះតង់លេងនៅខេត្តហើយវាជាលើកទី1ដែលខ្ញុំដើរលេងគឺអត់ដែលដើរលេងសោះគឺអត់ដែលទៅដើរលេងតាមខេត្តហើយទៅគេងនៅខេត្តជាលក្ខណៈបោះតង់ជាអីគឺអត់ដែលទៅទេហើយគាត់ប្របួលខ្ញុំទៅទីតាំងមួយហ្នឹងហើយខ្ញុំសុំលាក់ទីតាំងខ្ញុំអត់បង្ហាញអ្នកនរគ្នាទេតែគ្រាន់ខ្ញុំអាចប្រាប់ភិនភាកនៅទីតាំងមួយហ្នឹងហើយអ្នកនរគ្នាអាចលក្ខណៈសម័យសម័យខ្លួនឯងណាព្រោះអីខ្ញុំជាអ្នកធ្វើវីដេអូបែបដើរលេងផ្សងព្រេងបោះតង់អីដែរអញ្ចឹងក៏ខ្ញុំអត់តទៅនិយាយឈ្មោះកន្លែងរបស់គេដើម្បីឲ្យលក្ខណៈថាបាត់បង់ភ្ញៀវទេសចរខ្ញុំអត់ចង់ធ្វើអញ្ចឹងទេតែកន្លែងហ្នឹងមកដល់ឥឡូវហ្នឹងគឺអភិវឌ្ឍខ្លាំងហើយមានហាងមានកន្លែងលក់ម្ហូបមានកន្លែងហាងកាហ្វេហើយផ្លូវក៏ស្រួលឡើងជាងមុនដែរអត់ដូចកាលពីជំនាន់ដែលខ្ញុំទៅទេជំនាន់ដែលខ្ញុំទៅដែលមិត្តភក្តិខ្ញុំប្របួលហ្នឹងគឺពេលហ្នឹងគឺផ្លូវពិបាកមែនតើអ្នកនរគ្នាម៉ូតូឡើងទៅម៉ូតូមុំមុំឡើងទៅចង់រួចទេឡានក៏ដូចគ្នាដែរគឺឡាននោះតាតែបានតែឡានប្រភេទប្រភេទអាឡានគេដូច buggy ដូចអីអាឡានដូចក្នុង PUBG អាហ្នឹងបានឡើងអាចរួចតែបើម៉ូតូវិញគឺពិបាកមែនតើហើយឡានហ្នឹងដល់ទៅរកផ្លូវផ្សេងអាផ្លូវដែលពួកខ្ញុំឡើងហ្នឹងគឺចោតខ្លាំងមែនតើអ្នកនរគ្នាគឺត្រូវតែចុះដើរហើយជួនកាលជួយរុញម៉ូតូឡើងទៀតហើយបើម៉ូតូហ្នឹងអ្នកគាត់ស្តាស់គាត់អាចមួលតិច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 ឡើងទៅលើដោយសារតែវាចោតចោតខ្លាំងមែនតើនៅផ្លូវហ្នឹងណាតែឥឡូវគឺគេធ្វើផ្លូវស្អាតឡើងទៅស្រួលហើយក៏អត់មានអីណាដូចខ្ញុំដែលខ្ញុំជួបដែរការជំនាន់ខ្ញុំតិនគឺព្រៃសតអ្នកនរគ្នាអញ្ចឹងបកមកវិញគឺមិត្តភក្តិខ្ញុំគាត់ប្របួលទៅទីតាំងហ្នឹងហើយពេលហ្នឹងគឺទៅគ្នាច្រើនខ្ទង់ជាង10នាក់មានស្រីមានប្រុសហើយមុននឹងចេញទៅនឹងដែរប្រហែលសប្តាហ៍មុនដែលគាត់ប្របួលហ្នឹងលក្ខណៈថាខ្ញុំជាមនុស្សម្នាក់ដែលមានអារម្មណ៍ថាដូចគេប្រាប់ដំណឹងឲ្យដឹងមុនខ្លះអញ្ចឹងណាដូចជាមានញៀនគេហៅថាមានញៀនអីចឹងណាអឺដូចថាគេប្រាប់ថាបើសិនជាកាលណាទៅទៅអាចនឹងជួបក្នុងចំណោមគ្នាទាំងអស់ក្នុង10នាក់ហ្នឹងអាចនឹងមានជួបរឿងហ្នឹងហើយតែមិនដឹងថាជួបប្រហែលអ្នកឬក៏ជួបនរណាគេខ្លះហើយអត់ដឹងណាតែលក្ខណៈថាគេប្រាប់ថាអាចនឹងមានជួបនៅរឿងហ្នឹងនៅក្នុងហ្នឹងណាក្នុងគ្នាមួយអ្នកហ្នឹងខ្ញុំមានអារម្មណ៍អញ្ចឹងក៏ប៉ុន្តែខ្ញុំអត់ប្រាប់ទៅកាន់គ្នាគ្នាខ្ញុំទេដោយសារតែខ្ញុំអត់ចង់ឲ្យពេលវេលាសប្បាយរបស់យើងទៅជាពេលវេលាមួយដែលនិយាយបញ្ញុះគ្នាដែលនិយាយធ្វើឲ្យមានអារម្មណ៍ថាខ្លាចអីចឹងទៅអត់ចង់ទៅអីចឹងទៅខ្ញុំក៏នឹកឃើញថាគ្រាន់តែគិតបែបអញ្ចឹងមិននេះទៅក៏ខ្ញុំអត់រវីវល់អត់ខ្វាយខ្វល់អញ្ចឹងទៅហើយក៏ដល់ថ្ងៃទៅគឺទៅបណ្ដោយអញ្ចឹងពេលដែលទៅដល់គឺយើងទិញអីបាយបានទិញអីចឹងឡើងទៅអញ្ចឹងណាហើយផ្លូវគឺពិបាកមែនតើដូចខ្ញុំនិយាយអញ្ចឹងមានផុកផងមាន អឺផ្លូវកហ៊ីងកហុងគេទៅគឺពិបាកមែនទែនតម្រាំឡើងហ្នឹងគឺចំណាយពេលយូរគួ គួរសមដែរព្រោះផ្លូវឡើងគឺរៀងខ្ពស់អញ្ចឹងគឺយូរគួរសមដែរហើយចុងក្រោយដូចជាខ្ញុំនិយាយអញ្ចឹងគឺមានចំណោតហ្នឹងគឺខ្ពស់ខ្ពស់ហើយចោតមែនតើអញ្ចឹងគឺត្រូវអ្នកដែលនៅខាងក្រោយត្រូវកាក់ត្រូវដើរឡើងទៅលើយួរឲ្យបានឡើងទៅខ្ញុំហ្នឹងគឺជាអ្នកដែលកាន់ទឹកសុទ្ធហើយដូចជាទឹកក្រូចហ្នឹងយួរឡើងទៅលើហើយតម្រាំទៅដល់លើហ្នឹងគឺទៅហើមហ្នឹងគឺដល់គ្នាទេអ្នកនរគ្នានឹងអង្គុយចូលប្រហែលជា30នាទីទៅ40នាទីបាទខ្ញុំមានកម្លាំងងើបវិញអ្នកខ្លះគាត់ស្គមស្គមគាត់មានកម្លាំងគាត់អាចងើបភ្លាមភ្លាមអីបានមានកម្លាំងឡើងលឿនលឿនអញ្ចឹងបើខ្ញុំខ្សោយអស់អាលីងហ្មងអស់ជាតិទឹកអាលីងហ្មងតម្រាំទៅដល់លើហ្នឹងណាហើយពេលទៅដល់ហ្នឹងគឺយើងឃើញខ្ញុំទៅដល់ហ្នឹងគឺខ្ញុំឃើញមានអឺបងបងម៉ូតូធំហ្នឹងគឺគាត់មកក្រុមគឺគាត់គ្រាន់តែមកថតរូបទេគាត់ខាងម៉ូតូត្រៃព្រោះគាត់ពីច្រើនម៉ូតូត្រៃអាចឡើងទៅរៀងស្រួលបើម៉ូតូធម្មតាគឺរៀងពិបាកបន្តិចអញ្ចឹងពេលហ្នឹងគឺគាត់អឺនៅថតរូបនៅអីនៅមុខកន្លែងជ្រោះហ្នឹងហើយចាំឲ្យគាត់ថតរូបហើយបានយើងចាប់ដើមរៀបចំឲ្យបានអញ្ចឹងណាហើយនៅខាងមុខហ្នឹងមានជ្រោះមានដើមឈើមានអីចឹងទៅនៅមុខកន្លែងដែលពួកខ្ញុំបោះតង់ហ្នឹងអញ្ចឹងណាហើយយើងមើលទៅឃើញជ្រោះជ្រៅហើយឃើញដើមឈើទូទូទូមួយដូចអឺដូចស្ពៃគេដោតអញ្ចឹងយើងមើលពីលើទៅឃើញដូចស្ពៃគេដោតអញ្ចឹងតែដើមឈើសិតធំធំអញ្ចឹងក៏ពេលដែលពួកគាត់ចេញហើយក៏ពួកខ្ញុំចាប់ដើមរៀបចំតឡើងតង់តឡើងអីគឺពួកខ្ញុំគឺរៀបចំមកជួរនៅមុខជ្រោះហ្នឹងហ្មងនិយាយទៅបើតង់ខ្ញុំគឺខ្ញុំនៅខាងបើសិនជាយើងឈរពីមុខចេះយើងមើលទៅជ្រោះអញ្ចេះគឺខ្ញុំនៅខាងស្ដាំគេបំផុតហ្មងជាងបានន័យថាខ្ញុំនៅខាងចុងគេហើយខ្ញុំគេងពីអ្នកមិត្តភក្តិខ្ញុំហើយតង់ផ្សេងផ្សេងទៀតមានតង់បងប្រុសដែលគាត់ទៅបោះតង់មួយពួកខ្ញុំដែរគាត់នៅកណ្ដាលមានមិត្តភក្តិខ្ញុំផ្សេងទៀតអីហ្នឹងគាត់នៅកណ្ដាលហើយមានអឺមិត្តភក្តិខ្ញុំគ្នាគ្នាទៀតគេនៅខាងឆ្វេងនៅខាងអីចឹងទៅគឺនៅតាមបដោយតាមជួរចឹងទៅអញ្ចឹងណាហើយពេលហ្នឹងគឺយើងនៅមួយជួរនឹងមួយជួរតង់ចឹងទៅបានទូក្រោយមកក៏ខ្ញុំឃើញមានអឺមនុស្សប្រហែលជាប្រហែលអ្នកដែលគាត់មកពេលហ្នឹងគឺមានមួយក្រុមទៀតគាត់ទៅបោះនៅខាងអឺខ្ញុំនិយាយខាងឆ្វេងដៃចឹងណាព្រោះអីខ្ញុំនិយាយអាហ្នឹងគឺខ្ញុំនិយាយពីយើងឈរមើលទៅមាត់ជ្រោះខាងឆ្វេងដៃហ្នឹងគឺខ្ញុំឃើញមួយក្រុមហ្នឹងគាត់ទៅបោះនៅខាងឆ្វេងតង់របស់ពួកខ្ញុំមកជួរហ្នឹងគឺពេលហ្នឹងគឺគាត់ជាអ្នកចម្រៀងរ៉េបហើយប៉ាគាត់ក៏ជាអ្នករ៉េបល្បីជំនាន់ចាស់ដែរតែខ្ញុំអត់ប្រាប់ទេថាគាត់ជាអ្នកគេអឺពេលហ្នឹងគឺគាត់មានគ្នាគាត់ទៅបោះចងាយឆ្ងាយពីខ្ញុំប្រហែលជាខ្ទង់ល្បត់30ទៅខ្ទង់20ទៅ30ម៉ែត្រពីពួកខ្ញុំរៀងលក្ខណៈថាមិនឆ្ងាយមិនជិតគឺមិនល្មមគួរសមដែរអញ្ចឹងណាហើយអឺមិនទុះទៀតក៏មានមួយក្រុមទៀតម៉ូតូធំម៉ូតូត្រៃតែមិនមួយក្រុមមុនទេមួយក្រុមផ្សេងទៀតគឺគាត់នៅខាងស្ដាំតង់ពួកខ្ញុំចម្ងាយប្រហែលជាខ្ទង់40ទៅ50ម៉ែត្រអញ្ចឹងគឺឆ្ងាយជាងចម្ងាយដែលនៅខាងឆ្វេងតង់របស់ពួកខ្ញុំណាអញ្ចឹងក៏គាត់នៅខាងក្នុងអញ្ចឹងទៅពួកខាងម៉ូតូត្រៃហើយសំខាន់គឺពួកគាត់សិតតែប្រុសប្រុសហើយខាងអឺអ្នកចម្រៀងរ៉េបខាងអីនេះខាងពួកគាត់ខាងរ៉េបនេះក៏សិតតែប្រុសប្រុសដូចគ្នាដែរដូចគ្នាអញ្ចឹងណាហើយបន្ទាប់មកទៀតក៏จะដើមរៀបចំពេលមហូបហូបពេលថ្ងៃហ្នឹងដោយសារតែពេលហ្នឹងគឺយើងអត់មានអីទេមានតែមីកំប៉ុងមានតែត្រីខអីចឹងទៅហូបសម្រាន់សិនទៅដោយសារតែពេលហ្នឹងហេវហើយអូអីហូបអត់បានអញ្ចឹងក៏យើងហូបអឺប្រភេទអាហ្នឹងទៅដើម្បីឲ្យយើងលក្ខណៈថាឲ្យបានឆ្អែតសិនណាទម្រាំតែពេលល្ងាចយើងចាប់ដើមកម្មវិធីយើងយើងមានសាច់អាំងយើងមានអីចឹងទៅអញ្ចឹងអ្នកខ្លះក៏សវេសវ៉ាចាប់ដើមទាញយករឹងទៅចងនៅតាមកន្លែងដើមឈើអីចឹងទៅហើយក៏ចាប់ដើមអ្នកខ្លះក៏គាស់វិយាហូបចឹងទៅព្រោះវិយាហ្នឹងកាលហ្នឹងយើងយកទៅរៀងលក្ខណៈថាបើសិនជាយើងផឹកតែនៅក្នុងកម្មវិធីនៅពេលយប់ហ្នឹងទេក៏វាគ្រាន់ដែរតែពួកគាត់គាត់សវេសវ៉ាផឹកមុនចឹងទៅអញ្ចឹងធ្វើឲ្យបរិមាណវិយាហ្នឹងវារៀងលក្ខណៈថានៅក្នុងស្ថានភាពមួយដែលលក្ខណៈថាវាមកសមរម្យដែរណាបើសិនជាយើងហូបលក្ខណៈថាមកអឺឆ្ងាញ់បាយអញ្ចឹងឬក៏មួយក៏មកមុំអញ្ចឹងណាអញ្ចឹងក៏គាត់ហូបអីចឹងទៅក៏អ្នកខ្លះក៏គេងលេងអីលេងអញ្ចឹងទៅអានេះខ្ញុំកាត់ចូលមកដល់ពេលយប់បណ្ដោយហើយពេលពេលហ្នឹងនៅចំហៀងនៅតង់មុខតង់របស់ខ្ញុំហ្នឹងមានដើមស្រល់មួយនៅចំហៀងរៀងប្រឆិតអត់ចំពីកដាលហើយក៏អត់ចំរៀងរៀងលក្ខណៈថារៀងនេះហ្មងណារៀងលក្ខណៈប្រឆិតណាក៏កន្លែងហ្នឹងក៏ខ្ញុំឃើញមានគេសែនលក្ខណៈថាគេដាក់បាយអីតិចតួចអីស្ពកអីតិចតួចអីចឹងណាសម្រាប់សែនអីចឹងទៅហើយដល់ពេលចឹងខ្ញុំក៏អឺលក្ខណៈថាពេលដែលយើងហូបហ្នឹងពេលដែលយើងហូបពេលនឹងពេលថ្ងៃដែលយើងទៅដល់ហ្នឹងក៏យើងដាក់នៅកន្លែងហ្នឹងដែរមានត្រីខមានបាយអីចឹងទៅគាត់លក្ខណៈថាយើងដាក់ជាស្លឹកចេកស្លឹកអីចឹងដាក់សែននៅហ្នឹងតិចតឹងចឹងទៅនៅគល់ដើមឈើហ្នឹងណាហើយពីចងាយដើមឈើហ្នឹងមកតង់ខ្ញុំហ្នឹងវារៀងលក្ខណៈថាចូលប្រហែលជា1ម៉ែត្រជាងដែរណាហើយបន្តពី ដើមស្រល់ហ្នឹងទៅខាងមុខជ្រោះប្រហែលជា1ម៉ែត្រទៅ1ម៉ែត្រតិចតួចទៅគឺដល់ជ្រោះយកបណ្ដោយលក្ខណៈថាដើមឈើហ្នឹងហើយដីប្រហែលជាតិចតួច1ម៉ែត្រជាងអីហ្នឹងគឺទៅដល់ជ្រោះហ្មងអញ្ចឹងពេលហ្នឹងក៏ដល់ពេលកម្មវិធីដល់ពេលកម្មវិធីគឺយើងអាំងសាច់ហូបចុកអីហើយចាប់ដើមផឹកវិយាផឹកអីចឹងណាហូបចុកយើងឈៀលយើងអីចឹងទៅក៏វិយាចាប់ដើមអស់វិយាចាប់ដើមអស់ម៉ោងប្រហែលជាខ្ទង់11យប់ហើយហើយពេលហ្នឹងគឺមិត្តភក្តិខ្ញុំម្នាក់គាត់ក៏ចង់ទៅទិញក្នុងចំណោមគ្នាខ្ញុំម្នាក់ហ្នឹងគាត់ចង់ទៅទិញវិយាតែខ្ញុំព្យាយាមហាមគាត់ភ្លាមភ្លាមហ្មងដោយសារតែពេលហ្នឹងដូចមានគេខ្សឹបប្រាប់ជាខ្ញុំហើយដូចគេលក្ខណៈថាដូចគេប្រាប់មកប្រាប់ទៀតលក្ខណៈថាតែហ៊ានមិត្តភក្តិខ្ញុំម្នាក់ហ្នឹងចុះទៅទិញវាអាចនឹងជួបរឿងមួយលក្ខណៈថាដែលអឺលក្ខណៈថាជួបរឿងបែបមិនគួរឲ្យជួបអញ្ចឹងណាបែបរឿងលក្ខណៈថាបែបភ័យបែបមិនធត់អីចឹងណាខ្ញុំនិយាយប្រើជំនួសពាក្យហ្នឹងសង្ឃឹមអ្នកនរយល់គឺវាជួបអាចនឹងជួបរឿងបែបហ្នឹងអញ្ចឹងហើយបានជាខ្ញុំលក្ខណៈគ្រាន់ថាដូចជាមានគេមកប្រាប់គ្រាន់តែវាថាអញចុះទៅទិញបយាអស់បយាឥឡូវអញចុះទៅទិញយកគ្នាទៅប្រហែលជាម្នាក់ពីរនាក់ទៅតាមវាអញ្ចឹងណាដល់ពេលអញ្ចឹងក៏ខ្ញុំក៏លក្ខណៈថាដូចមានគេប្រាប់ភ្លាមភ្លាមនៅក្នុងខួរក្បាលខ្ញុំក៏ខ្ញុំក៏ស្រែកប្រាប់មិត្តភក្តិខ្ញុំភ្លាមថាអត់អីប៉ុណ្ណឹងបានដែរយើងហូបប៉ុណ្ណឹងបានហើយព្រោះអីម្នាក់ម្នាក់រៀងលក្ខណៈរៀងធ្លាក់ភ្នែកហើយហើយចង់ជោគអីខ្លាំងគឺកុំលក្ខណៈថាកុំដល់ចង់ដល់លក្ខណៈថាសវឹងដល់ជោគព្រោះយើងនៅព្រៃយើងនៅអីផងយើងមកល្មមប៉ុណ្ណឹងបានហើយតែពិតវាសវឹងលក្ខណៈថាយើងយើងហូបហ្នឹងគឺមកទុនភ្នែកមួយមួយហើយទាំងខ្ញុំទាំងអីក៏រៀងទុនភ្នែកអីខ្លះដែរតែមិត្តភក្តិខ្ញុំវាចង់លក្ខណៈថាជោគហ្មងលក្ខណៈសវឹងលែងបាត់មាត់ហ្មងវាលក្ខណៈចង់បានអញ្ចឹងណាព្រោះរាល់ដងពេលតែកម្មវិធីពេលហ្នឹងនៅផ្ទះនៅអីចឹងទៅជុំគ្នាអីចឹងការជំនាន់មុនមានដូចជា2019 2020ហ្នឹងគឺម្នាក់ម្នាក់គឺផឹកស្វងជោគជោគហ្មងណាស្វងជោគជោគហ្មងទៅហៅហៅដែរហ្នឹងពេលហ្នឹងតែដល់ពេលយើងទៅដើរលេងចឹងខ្ញុំក៏ស្រែកប្រាប់នេះវិញទៅថាប៉ុណ្ណឹងបានហើយអញ្ចឹងក៏យើងអង្គុយទៅហើយស្រានៅសល់តិចតួចហ្នឹងផឹកអីតិចតួចទៅហើយចូលគេងទៅហើយក្នុងអាល្បត់ម៉ោង11ហ្នឹងក៏មានគ្នាខ្ញុំស្រីស្រីហើយមានប្រុសមួយចំនួនដែលគាត់ចូលគេងដែរគាត់ចូលគេងមុនដែរអញ្ចឹងណាដោយសារតែរៀងលក្ខណៈថាអ្នកខ្លះគាត់រៀងអត់សូវដាក់បានច្រើនអញ្ចឹងទៅគាត់មកឆ្អែតបាយគាត់មកឆ្ងាញ់បាយគាត់គាត់ទៅចូលគេងអញ្ចឹងទៅហើយអង្គុយលេងអីតិចតួចគាត់ក៏ចូលគេងអញ្ចឹងទៅអញ្ចឹងនៅសល់តែគ្នាប្រហែលអ្នកដែរមិត្តភក្តិខ្ញុំគាត់ចង់ទៅទិញស្រាហ្នឹងនៅសល់តែប្រហែលលក្ខណៈថាប្រហែលអ្នកហ្នឹងគឺចង់ហូបអញ្ចឹងក៏ខ្ញុំស្រែកខាត់អញ្ចឹងទៅអញ្ចឹងដល់ដល់ពេលយើងចូលគេងហើយគឺពេលហ្នឹងគឺខ្ញុំចូលគេងអីចូលគេងមិត្តភក្តិខ្ញុំចូលគេងហើយក៏យើងសេរីភ្នក់ភ្លើងសេរីអីកុំឲ្យវាឆាបឆេះអីចឹងណាខ្ញុំចូលគេងប្រាស់នៅខ្លួនតង់ខ្ញុំបានប្រហែលជា5នាទីខ្ញុំឮសំឡេងមនុស្សស្រីជជែកគ្នាលក្ខណៈថាជជែកគ្នាក៏ប៉ុន្តែខ្ញុំអត់ដឹងថាការជជែកគ្នារបស់ពួកគាត់ហ្នឹងជជែកនិយាយពីរឿងអីទេខ្ញុំអត់ដឹងទេលក្ខណៈថាយើងស្ដាប់ភាសារបស់គាត់អត់បានអញ្ចឹងហើយក៏មិនមែនខ្ញុំស្រវឹងដែរអ្នកនរខ្ញុំព្យាយាមស្ដាប់ពេលហ្នឹងរៀងលក្ខណៈថាចង់រៀងបើកភ្នែករៀងស្វាងស្វាងណាខ្ញុំខំស្ដាប់មើលថាអ្នកណាគេអ្នកនិយាយហើយបើតង់របស់ពួកខ្ញុំស្រីស្រីគ្នាពួកខ្ញុំគឺគាត់គេងអស់ហើយរហូតគេងអស់ហើយនិយាយទៅពួកស្រីស្រីគឺគាត់គេងអស់ហើយនៅតែប្រុសប្រុសដែលទឹមតែចូលតង់ហ្នឹងគឺអត់តន់គេងលក្ខណៈថាក៏ចូលទៅតែអត់និយាយគ្នាទេគាត់តែចូលទៅក៏រៀងលក្ខណៈថារៀងស្ងាត់ព្រាប្រាស់ខ្លួនអីចឹងចុចទូរស័ព្ទចុចអីចឹងណាទោះអត់មានអ៊ីនធឺណិតលក្ខណៈគាត់ចុចមើលអីទូចឹងទៅតែបើថាឲ្យចែកគ្នាអត់មានទេអត់មានណាគេចែកគ្នាទេផាតអីបាទខ្ញុំឮសលេងជាលក្ខណៈមនុស្សស្រីចែកគ្នាហើយសំខាន់គឺខ្ញុំឮចេញពីមកជួរតង់បោះបងបងម៉ូតូត្រៃមួយក្រុមហ្នឹងខ្ញុំក៏មានអារម្មណ៍មួយឆ្ងល់ថាពេលដែលថ្ងៃដែលគាត់បោះហ្នឹងក្រោយពួកខ្ញុំតិចហ្នឹងឃើញតែប្រុសប្រុសទេហេតុអីបានជាអឺលក្ខណៈថាឮសំឡេងមនុស្សស្រីចែកគ្នាចេញពីនងមកលក្ខណៈថាស្រែកផងមានអ្នកខ្លះលក្ខណៈថាហូរតាមចម្រៀងហូរតាមអីព្រោះអីពួកគាត់ចាក់ចម្រៀងអីតិចតួចដែរអញ្ចឹងណាតែមិនមែនចាក់គាត់ចាក់លឺឯពេលហ្នឹងគាត់ចាក់តិចតួចដែរអញ្ចឹងយើងលឺមកហើយណាមួយគាត់រៀងឆ្ងាយពីយើងខ្ទង់40ទៅ50ម៉ែត្រអញ្ចឹងវាលឺរៀងភើយភើយភើយតិចតិចអញ្ចឹងទៅតែខ្ញុំក៏ឆ្ងល់ដែរហេតុអីបានជាអឺគាត់ស្រីស្រីហ្នឹងគាត់មកពីណាអញ្ចឹងណាតែក៏ខ្ញុំគិតមកវិញមានអារម្មណ៍មួយខ្ញុំគិតមកវិញទាញមកវិញថាប្រហែលជាអាចនឹងមានគ្នាគាត់មកក្រោយទៀតយើងអត់បានដឹងដោយសារតែយើងអាឡ័យតារៀបចំកម្មវិធីយើងអាឡ័យតាហូបចុកអាឡ័យតាអង្គុយឈៀលអាំងភ្លើងអាំងអីមើលជ្រោះមើលអីចឹងទៅអង្គុយមើលទេសភាពអីចឹងទៅក៏យើងអត់ចាប់ភ្លឹកនឹងមានគ្នាគាត់មកទៀតអញ្ចឹងណាក៏ខ្ញុំអត់នេះចឹងទៅក៏ខ្ញុំបានបិទភ្នែកគេងទៅចូលមកដល់រឿងសំខាន់រឿងសំខាន់ហ្នឹងគឺទងម៉ោងប្រហែលជា2ទៅម៉ោង3មានមិត្តភ័ក្តិខ្ញុំ2នាក់ជាសង្សារគ្នាគាត់គេងអឺលក្ខណៈថាគាត់គេងតង់ អឺនិយាយទៅគាត់ធម្មតាគាត់សង្សារនេះគាត់ជេងតង់មួយគ្នាអញ្ចឹងទៅដែលហើយគាត់ក៏ចេញមកអឺបត់ជើងទូចចេញមកបត់ជើងទូចណាពេលដែលចេញមកបត់ជើងទូចហ្នឹងគាត់ក៏ឃើញមានសមោពីរនៅអឺដើមស្រល់ដែលកន្លែងដែលដែលពួកខ្ញុំសែនសំណែនហ្នឹងណាតែពួកយើងសែនពេលដែលយើងហូបអីហូបអីចឹងទៅហើយអាដើមស្រល់ដែលនៅទល់មុខជាមួយនឹងតង់របស់ខ្ញុំហ្នឹងនៅប្រឆិតតង់របស់ខ្ញុំហ្នឹងហើយគាត់ឃើញមនុស្សហ្នឹងអង្គុយនៅខាងមុខដើមស្រល់ហ្នឹងដែលដែលមានដីបន្តិចប្រហែលជា1ម៉ែត្រតិចតួចហ្នឹងគាត់ឃើញមានសមោពីរអង្គុយមើលទៅជ្រោះចឹងទៅហើយសមោពីរហ្នឹងគឺចេញជារៀងមិត្តភ័ក្តិរបស់ខ្ញុំនៅក្នុងក្រុមហ្នឹងពីរនាក់ហើយគាត់ក៏លក្ខណៈថាគាត់សួរណាថាចំអាពីរនាក់ឯងអត់ចូលដេកចូលអីម៉ោង2ហីហើយនឹងអង្គុយផឹកដល់អង្ការទៀតហើយគេចូលដេកអស់ហើយហ្នឹងហើយនឹងអង្គុយដល់អង្ការទៀតហើយអង្គុយក៏អង្គុយនឹងភ្លើងនឹងអង្គុយអង្គុយនឹងមាត់ជ្រោះទៀតហើយសមោពីរពីរហ្នឹងក៏អត់ងាកងាកមកឬក៏អត់មានអីដែរគឺនៅអង្គុយថ្មឹងអញ្ចឹងបែរទៅមុខទៅជ្រោះអញ្ចឹងរហូតអញ្ចឹងក៏ពីរនាក់គាត់ក៏សម្រេចចិត្តទៅបាត់ជើងទូចអញ្ចឹងទៅដើរទៅបាត់ជើងទូចបាត់ទៅពេលដែលគាត់មកវិញគាត់ក៏នៅឃើញសមោហ្នឹងនៅដែរសមោរៀងពីរនាក់មិត្តភក្តិខ្ញុំប្រុសៗហ្នឹងដែរគាត់ក៏សួរម្ដងទៀតណែអញចូលដេកណាហើយពួកឯងអត់ចូលដេកចូលអីណានៅអង្គុយហ្នឹងឯងតិចប្រយ័ត្នស្អែកឡើងងើបទៅណាទៅណីទៀតព្រោះអីយើងត្រូវមាន plan ដើរលេងនៅក្នុងតំបន់ហ្នឹងផ្សេងទៀតអញ្ចឹងណាអញ្ចឹងក៏អឺឯងទៅអត់ដេកអត់អីឯងប្រយ័ត្នងើបរួចអញ្ចឹងក៏គាត់ដើរចូលក្នុងវិញទៅចូលក្នុងគេងវិញទៅពីរអ្នកសង្សារគាត់ហ្នឹងណាអញ្ចឹងចូលមកដល់ម៉ោងប្រហែលជាម៉ោង3ម៉ោង4ម្ដងពីរអ្នកដែលជាមិត្តភ័ក្តិរបស់ខ្ញុំនៅក្នុងក្រុមហ្នឹងណាដែលដែលពីរអ្នកសង្សារមុនដែលគាត់ឃើញជាសមោពួកគាត់ហ្នឹងណាគឺគាត់ចេញមកបាត់ជើងទូចម្ដងពេលដែលគាត់ចេញបាត់ជើងទូចម្ដងគាត់ឃើញសមោពីរអ្នកសង្សារហ្នឹងអង្គុយនៅមាត់ជ្រោះអង្គុយលក្ខណៈថាដូចអឺអ្នកមុនដែលគាត់ឃើញចឹងដែរណាគាត់អង្គុយនៅកន្លែងដែល1ម៉ែត្រពីជ្រោះហ្នឹងហើយនៅនឹងដើមស្រល់ហ្នឹងនៅនៅលក្ខណៈថាដើមស្រល់ហ្នឹងហើយគាត់អង្គុយនៅមាត់ជ្រោះអាកន្លែង1ម៉ែត្រជាងតិចតួចហ្នឹងគាត់ពីរអ្នកប្រុសៗហ្នឹងក៏អត់សួរដែរអត់សួរឯលក្ខណៈគាត់ឃើញជាសមោហើយគាត់ក៏ដើរទៅបាត់ជើងទូចទៅពេលដែលគាត់ដើរទៅបាត់ជើងទូចគាត់បកមកវិញបានគាត់សួរថាអាពីរនេះឯងងើបលឿនមកម៉ោងទៅ9តាមិនតាន់ម៉ោង5ម៉ោង6ភ្លឺណាឯងងើបលឿនមកហើយងើបធ្វើអីគេពីរអ្នកហ្នឹងអញ្ចឹងណាធម្មតាយើងបច្ចាស់បច្ចាយគ្នាលេងអញ្ចឹងណាពួកម៉ាក់គ្នាស្គាល់គ្នាយូរហើយអញ្ចឹងណាអញ្ចឹងក៏អត់មាត់ដល់អត់មាត់ក៏ពីរអ្នកហ្នឹងក៏លក្ខណៈថាចូលទៅគេងវិញទៅដល់ទៅពេលភ្លឺឡើងអីចឹងទៅក៏យើងរៀបចំអឺអីវ៉ៃអីវ៉ាន់អីចឹងទៅក៏យើងទៅលេងនៅក្នុងតំបន់ហ្នឹងហើយយើងថ្ងៃបន្តិចបានយើងចាប់ដើមចេញពីតំបន់ហ្នឹងមកផ្ទះវិញដល់តែចាប់ដើមមកផ្ទះបានចាប់ដើមធ្លីរឿងអ្នកនរគ្នាមិត្តភ័ក្ដិខ្ញុំសង្សារពីរនាក់ហ្នឹងក៏វាសួរទៅកាន់អាពីរនាក់ដែលឃើញដែលគាត់ឃើញជាសមោហ្នឹងថាអាពីរនាក់ឯងមិនអង្គុយនៅមាត់ជ្រោះអត់ម៉ោងប្រហែលជាម៉ោង2ម៉ោង3ហ្នឹងអត់ថាវាអត់ដឹងទេខ្ញុំអត់ដឹងអីផងហើយតាទៅអង្គុយហ្នឹងបើមនុស្សវងដេកនៅក្នុងតង់នេះស្រួលទាំងអីហ្នឹងហើយណាទៅអង្គុយម៉ោង2ម៉ោង3អីអង្គុយនៅមាត់ជ្រោះហ្នឹងងឹតឈឹងហ្នឹងអឺហើយពីរនាក់សង្សារគាត់ថាចឹងគាត់ឃើញតែគេចាគាត់ថាអត់ដឹងទេហើយដល់ពេលហើយបានអាពីរនាក់ហ្នឹងក៏វាសួរមកកាន់សង្សារហ្នឹងវិញចង់ឲ្យមានអង្គុយខ្ទង់ម៉ោងប្រហែលជាម៉ោង4អីហ្នឹងអត់ថាទេម៉ោង4មិនទាន់ងើបផងហើយថ្ងៃមិនទាន់បើកផងហ្នឹងហើយម៉ោងទៅ9យប់ហ្នឹងហើយមិនទៅអង្គុយនៅហ្នឹងអីកើតឯងទៅអង្គុយអីហ្នឹងបើពួកឯងមិនទាន់ងើបផងហ្នឹងអញ្ចឹងក៏ចាប់ដើមធ្លីរឿងថារឿងហ្នឹងគឺជួបខ្លែងបន្លំជាមនុស្សមិត្តភ័ក្ដិខ្ញុំហ្នឹងគឺម្ដងម្នាក់លក្ខណៈថាឃើញពីរនាក់ហ្នឹងឃើញសមោអ្នកនេះពីរនាក់ទៀតហ្នឹងឃើញសមោអ្នកនេះលក្ខណៈថាវាឆ្លាស់គ្នាចឡើងចឡើងអញ្ចឹងណាតែខ្ញុំនៅឃើញតែខ្ញុំអត់ប្រាប់អារឿងដែលខ្ញុំបានជួបនៅក្នុងហេតុការណ៍ហ្នឹងដែរទេអញ្ចឹងចូលមកដល់រឿងដែលខ្ញុំជួបអាពេលដែលខ្ញុំឮសំឡេងហ្នឹងណាអ្វីដែលខ្ញុំឆ្ងល់ពេលដែលខ្ញុំងើបពីតង់ហ្នឹងខ្ញុំងើបមកខ្ញុំមើលដើរទៅលក្ខណៈខ្ញុំធម្មតាយើងងើបហើយយើងអត់តន់លក្ខណៈថាយើងមិនមែនទៅអង្គុយនៅមួយកន្លែងណាយើងដើរទៅនេះទៅនោះអញ្ចឹងធម្មតាយើងដើរចង់មើលនេះមើលនោះអញ្ចឹងទៅក៏ខ្ញុំដើរទៅចិត្តដល់កន្លែងតំបន់តង់បងបងហ្នឹងខ្ញុំឃើញថាមានតែប្រុសប្រុសហើយប្រុសប្រុសគ្នាគាត់សុទ្ធគាត់ពងដាំកាហ្វេដាំអីឆុងមីឆុងកាហ្វេពេលព្រឹកឡើងឆុងតែឆុងអីអញ្ចឹងទៅហើយខ្ញុំឆ្ងល់ចុះចំហើយចុះយប់មិញឮសលេងមនុស្សស្រីចេញពីតង់គាត់ហូរច្រៀងតាមចម្រៀងច្រៀងតាមអីអញ្ចឹងទៅហូរតាមចម្រៀងអីចឹងទៅហេតុអីបានជាខ្ញុំឃើញអញ្ចឹងដល់ពេលអញ្ចឹងបានខ្ញុំចាប់ដើមថាអូឯងគេឲ្យចេញជាសលេងឮជាសំឡេងលក្ខណៈថាខ្ញុំភាគច្រើនខ្ញុំជួបចេញជាសំឡេងច្រើនជាងជួបជារូបរាងរូបរាងគឺខ្ញុំកម្រសូវជួបតែបើសិនជាសំឡេងគឺខ្ញុំជួបច្រើនអឺមិនថាច្រើនខ្លាំងម៉ាស់ម៉ាស់ហ្មងទេលក្ខណៈថាជួបលក្ខណៈថាគេឲ្យដឹងអីចឹងណាតិចតួចអីចឹងទៅអញ្ ចឹងអាហ្នឹងគឺជាសាច់រឿងដែលខ្ញុំចង់លើកឡើងប្រាប់អ្នកទាំងអស់គ្នាអឺកាលពី6ឆ្នាំមុននិយាយទៅគិតដល់ខួបហើយគឺខួប6ឆ្នាំហើយដែលពួកខ្ញុំទៅលេងតំបន់ហ្នឹងគឺបានជួបនៅរឿងហ្នឹងហើយជួបឆ្លាស់គ្នាម្ដងម្នាក់ម្ដងម្នាក់អញ្ចឹងទៅអ្នកនេះជួបគូអ្នកនោះអ្នកនោះជួបគូអ្នកនេះអញ្ចឹងទៅឆ្លាស់គ្នាអញ្ចឹងហើយរឿងហ្នឹងគឺជារឿងពិតដែលនៅតែជាចម្ងល់មកដល់ឥឡូវហ្នឹងមកគ្នាខ្ញុំដែលគាត់នេះហ្នឹងក៏ប៉ុន្តែដល់ឥឡូវពួកគាត់ដឹងថាពួកគាត់នៅឆ្ងល់អត់ទេគាត់លែងឆ្ងល់អីទៀតទេព្រោះអីវារឿងវាយូរហើយអញ្ចឹងគឺគាត់ថាសួរគ្នាដបងដបងហ្នឹងជ្រួញចើមដាក់គ្នាអញ្ចឹងទៅក៏លក្ខណៈថាគេឲ្យឃើញអញ្ចឹងទៅព្រោះពេលហ្នឹងយើងតែគ្រាន់តែពេលហ្នឹងក៏យើងបានសុំពេលហ្នឹងចូលដល់ទឹកដីហ្នឹងគឺយើងបានសុំសុខសប្បាយសុំអីពីអ្នកនៅតំបន់ហ្នឹងដែរណាយើងមិនទៅនេះទេខុសមាត់ខុសអីក៏កុំប្រកាន់អីចឹងទៅគឺយើងសុំសុខសប្បាយដែរតែធ្វើម៉េចបើវាអាចនឹងជួនកាលវាអាចនឹងមានចលះឃើញអីចឹងខ្លះទៅដូចខ្ញុំបានមានអារម្មណ៍ដឹងពីមុនពេលដែលខ្ញុំទៅអញ្ចឹងគឺគេប្រាប់មុនអញ្ចឹងទៅចឹងអរគុណច្រើនអ្នកនរគ្នាហើយសង្ឃឹមថាខ្ញុំចែករំលែកនេះអ្នកនរគ្នានឹងយល់សាច់រឿងពេលខ្លះនិយាយរឿងទៅដិនតិចសារខ្ញុំនិយាយនៅក្រៅមេឃលក្ខណៈថារៀងក្តៅផងរៀងហប់ផងឥឡូវខ្ញុំថតនឹងក្រៅនេះរៀងក្តៅរៀងហប់ផងហើយខ្ញុំថតនេះនៅដីលីយ៉ុងផាត់ទេនៅដីខាងចិត្តនៅខាងមុខខ្ញុំនេះគឺ start មកដល់តេជោហើយនៅខាងនេះគឺមានឈ្នះឈ្នះអញ្ចឹងលក្ខណៈថាខ្ញុំរៀងនិយាយនោះវារៀងលក្ខណៈថារៀងផឹងតិចហើយវារៀងក្តៅអញ្ចឹងគឺសូមអធ្យាស្រ័យផងហើយបើសិនជាខុសឆ្គងក៏សូមអធ្យាស្រ័យតែរឿងនេះគឺជារឿងពិតដែលខ្ញុំចង់ចែករំលែកហើយបើសិនជាអ្នកជឿក៏ជឿបើអ្នកមិនជឿក៏ខ្ញុំអត់ហ៊ានបខំអ្នកទាំងអស់គ្នាដែរតាមចិត្តអ្នកទាំងអស់គ្នាអញ្ចឹងណាហើយអឺខ្ញុំនិយាយរឿង channel ខ្ញុំតិចអ្នកនរគ្នាតែប៉ុន្តែ channel ខ្ញុំមានប្រហែលជា3 4ដែរអើប្រហែលជា4 5ដែរអ្នកនរគ្នាខ្ញុំមិនមែន MMO ទេក៏ប៉ុន្តែខ្ញុំស្រឡាញ់ខាងផ្នែកការធ្វើវីដេអូហ្នឹងតែខ្ញុំចង់ចែករំលែកឲ្យខុស content គ្នាបានន័យថា channel ផ្សេងខ្ញុំធ្វើសម្រាប់ vlog ផ្សេង channel មួយទៀតគឺខ្ញុំធ្វើសម្រាប់បែបលក្ខណៈថាវីដេអូ short វីដេអូខ្លីៗហ្នឹងផ្សេងជាលក្ខណៈដូចជា film ឬក៏ថតលាចម្រៀងអីហ្នឹងផ្សេងមានវីដេអូមាន channel មួយទៀតហ្នឹងគឺសម្រាប់លក្ខណៈថាផុសនៅរឿងរ៉ាវកាលពីខ្ញុំនៅរៀនថ្នាក់វិទ្យាល័យខ្ញុំមានសល់វីដេអូច្រើនអញ្ចឹងខ្ញុំចង់ផុសលក្ខណៈថា anniversary ដោយថាផុសឲ្យត្រូវថ្ងៃអញ្ចឹងគឺខ្ញុំមាន channel ផ្សេងហើយមាន channel ដែលខ្ញុំលេង game ហ្នឹង channel ផ្សេងហើយលេង game ហ្នឹងក៏ខ្ញុំទុកចោលយូរដែរហើយ channel ដែលអ្នកនរគ្នាកំពុងមើលនេះគឺខ្ញុំចែករំលែកនៅរឿងបែបធត់រឿងអីចឹងទៅឬមួយក៏ត្រូវមានរឿងអីនិយាយលក្ខណៈថាចែករំលែកពីបទពិសោធន៍អីគឺអាចថានិយាយក្នុងនេះខ្លះដែរអញ្ចឹងណាអញ្ចឹងគឺខ្ញុំចង់ចែករំលែកគ្នាឲ្យដាច់រវាង content ទាំងអស់ហ្នឹងខ្ញុំអត់ចង់ឲ្យច្រឡូកចូលនៅក្នុងតែមួយ channel ទេដំបូងឡើយគឺខ្ញុំមានតែមួយ channel ទេ channel main ខ្ញុំហ្នឹងតែដល់ពេលហើយគឺខ្ញុំបានផ្លាស់ប្ដូរ channel ហ្នឹងចេញជា channel អឺ3 4 5នេះទៀតអញ្ចឹងទៅអញ្ចឹងគឺខ្ញុំមាន channel ច្រើនហើយអ្នកនរគ្នាអាចទៅចូល subscribe channel ទាំងអស់ហ្នឹងផងហើយសង្ឃឹមថាខ្ញុំនឹងមាន content អីផ្សេងផ្សេងទៀតខ្ញុំនឹងឆ្លៀតពេលដោយសារតែឥឡូវខ្ញុំរវល់មួយការងារក្រៅខ្ញុំដែរចឹងអត់សូវមានពេលច្រើនទេដូចជា channel អ្នកនរគ្នាកំពុងមើលនេះគឺខ្ញុំដក clear ឆ្ងាយច្រើនមែនតើទើបតែមានពេលធ្វើឥឡូវចឹងទេហើយអរគុណច្រើនមែនតើអ្នកនរគ្នាមែនតើម្ដងទៀតខុសឆ្គងក៏សូមអធ្យាស្រ័យចឹងចាំជួបគ្នានៅវីដេអូក្រោយទៀត bye bye.